នៅស្រុកកូរ៉េគ្មានពេលសម្រាករហូតដល់ម៉ោង8ឬ10យប់តែមានចិត្តចង់ស្ដាប់ធម៌ទេសនាតាមអ៊ីនធឺណិតសួរថាធ្វើការអស់កម្លាំងហើយពេលស្ដាប់នឹងដេកស្ដាប់មានទោសអត់នេះវាចង់ស្ដាប់ប៉ុន្តែចូលធ្វើការមួយថ្ងៃទល់យប់ហើយនោះហើយក៏ដេកស្ដាប់ធម៌តើមានទោសឬទេមានទោសអត់អត់រឿងហាមនេះអញ្ចេះណារឿងហាមហ្នឹងហាមតែភិក្ខុអ្នកសំដែងធម៌អក្កិលានណាសៈស្អីទេភិក្ខុកប3ធ្វើសេចក្តីសិក្សាថាអាត្មាអញមិនកប3សំដែងធัวដល់មនុស្សគ្មានជំងឺដេកមនុស្សនឹងអត់មានជំងឺទេប៉ុន្តែដេកអញ្ចឹងអត់ឲ្យសំដែងទេបើភិក្ខុណាសំដែងត្រូវបាត់ទុកត់នេះនិយាយរឿងភិក្ខុតារឿងញាតិញោមអង្គុយមិនដេកមិនព្រះអង្គអត់និយាយផងយល់ទេមិនបាច់តែញាតិញោមទេសំបីភិក្ខុដូចគ្នាអញ្ចឹងសាមណេរដូចគ្នាអញ្ចឹងលើទេសនាលោកមកដេកត្រេលអញ្ចឹងអត់ឲ្យសំដែងទេព្រោះអ្នកស្ដាប់ធម៌មិនមែនតែញាតិញោមទេគឺភិក្ខុសង្ឃទាំងអស់ហ្នឹងគឺជាអ្នកស្ដាប់ធម៌ដូចគ្នារឿងញាតិញោមហ្នឹងមានទោសយ៉ាងម៉េចយ៉ាងម៉ានោះអត់មាននិយាយទេប៉ុន្តែស្ដាប់ពាក្យប៉ុន្តែណាបើយើងប្រៀបធៀបជាមួយនឹងអ្នកស្ដាប់អង្គុយស្ដាប់ដោយយកចិត្តទុកដាក់ហើយនឹងអ្នកដេកស្ដាប់ណាល្អជាងអង្គុយល្អជាងវាខណ្ឌប៉ុណ្ណឹងទេតែឲ្យមានទោសអីហ្មងគ្មានទេចុះបើអញ្ចឹងខ្ញុំខ្ជិលស្ដាប់មកមិនល្អប្រហែលអ្នកអង្គុយផងអាហ្នឹងកណ្ដខាតណាវាកណ្ដខាតសោះសូសាងលៈបតេបញ្ញាការស្ដាប់ដោយល្អរមែងបាននៅបញ្ញាគឺស្ដាប់តាំងចិត្តឲ្យយល់តាមពិតដែលយើងត្រូវចាំបាច់អង្គុយនេះដើម្បីគោរពអ្នកសំដែងយើងមិនដេកគឺដើម្បីគោរពអ្នកសំដែងជាពេលយើងស្ដាប់តាមអ៊ីនធឺណិតនឹងមានអ្នកស្ដាប់នោះអ្នកសំដែងនោះណាអត់ប៉ុណ្ណោះអញ្ចឹងដើរក៏បានដេកក៏បានអង្គុយក៏បានឈរក៏បានអត់បញ្ហាទេសំខាន់គឺតាំងចិត្តឲ្យយល់យល់ណាសំខាន់គឺតាំងចិត្តឲ្យយល់ហ្នឹងអ្នកខ្លះទៅសួរថាចុះខ្ញុំដាំបាយបដើស្ដាប់ធัวបដើបានអត់ចុះមានទៅទាស់អីវាគ្រាន់តែប្រៀបធៀបទៀតទេចុះបើគេសងំស្ដាប់គេអត់ធ្វើអីហើយនឹងយើងធ្វើការបដើអាណាស្ដាប់ចូលជាងអាគេសងំស្ដាប់វាចូលជាងយើងធ្វើការបដើយើងកៅវាបាត់ខ្លះគន់គង់តែគ្រាន់បើជាងស្ដាប់អះគ្រាន់បើជាងអត់មែនទេនៅតែគ្រាន់បើជាងអត់នឹងអញ្ចឹងប៉ុន្តែទម្លាប់ខ្លះចិត្តប្រភ័យតគ្នាណាម្លោះហើយធ្វើឲ្យមនុស្សនឹងកាន់តែឆ្ងាយពីធម៌អាដោយការអាត្មាទន្ទិញវេយ្យាករទន្ទិញបល័យដបងណា
ចាស់ចាស់ជាប្រាប់ថាកុំទិញបល័យនឹងកុំសោតធោក្នុងប្រគន់បាបហើយដើរទៅប្រគន់នេះកុំសោតហើយស្មារៀនសិតប្រណាំងគ្នាប្រណាំងគ្នាណាណារៀនទន្ទិញយកចាំមកទៅបិណ្ឌបាតក៏គាត់ដាក់សភៅយើងទៅទន្ទិញដែរហើយដល់អញ្ចឹងទៅប្រគន់អត់ហ៊ានអង្គុយយូរទៀតអត់វាអស់ពេលហ៎ស៊ីពេលយូរហ្នឹងហើយដែលមែនតើបានសិក្សានៅក្នុងធម្មបទរឿងកុលតិដាដែលកើតជាជ្រូកញីអីនោះពីមុននោះវាមានស្អីផងហ្នឹងនាងអង្គុយបន្ទោបងហ្នឹងឃើញដង្កូវហ្នឹងក៏យកមកនិមិត្តប្រកម្មឋានណាបានជាបាតរបស់ឈានកើតបានបឋមឈាននៅក្នុងប្រគន់ងប់អត់មានអីផងអញ្ចឹងសតិស្មារតីកុសលនេះគ្រប់គ្រាគ្រប់ពេលវេលាអត់រើសទីកន្លែងអត់រើសពេលដូចបាបអញ្ចឹងបន់ហើយបាបដូចគ្នាអញ្ចឹងគ្រប់គ្រាពេលអង្គុយបន្ទោបងនៅបើនឹកខឹងគេវាមិនមិនអកុសលជួយបើនឹកជ្រះថ្លាងបន់វានៅតែបន់នោះវាមិនមែនបន់ស្អុយតាមអាចណាយល់អត់មិនបន់ទៅស្អុយតាមលមុខឯណាទោះបីយើងធ្វើខ្លួនឯងឲ្យក្អូបបាញ់សើទឹកអប់ប៉ុន្តែខាងក្នុងក្តៅស្រែកជេរគេមកមានទៅក្អូបតាមទឹកអប់នឹងណាមែនមែនឥឡូវឆ្លើយទៅវិញចាស់ថាមិនអីទេដែលយើងប្រៀបធៀបថាឥឡូវដេកស្ដាប់ធម៌វាអស់កម្លាំងហ៎ហើយនឹងដេកស្ដាប់ចម្រៀងអីធ្វើមិនដឹងអញ្ចឹងទៅណាចំណេញជាងនឹងយ៉ាងណានៅតែស្ដាប់ធម៌ចំណេញជាងយល់ហើយញាតិញោមខ្លះការថ្មទៅអូស្ត្រាលីគាត់ឈឺជើងគាត់អត់ហ៊ានមកគាត់អត់ហ៊ានមកស្ដាប់ទេព្រោះគាត់ថាគាត់ត្រូវអង្គុយកៅអីដល់អង្គុយកៅអីទៅគាត់ដូចអៀនណាអត់ហ៊ានមកនឹងមកពីអាការខ្លាចហ្នឹងធ្វើឲ្យមនុស្សរួញគ្រប់រឿងទាំងអស់ណាហើយជាពិសេសខ្មែរយើងភាគច្រើនមិនមានសេចក្តីក្លាហានទេក្នុងរឿងកុសលក្នុងរឿងស្អីស្អីការចេះសាកសួរអីគ្នានេះមិនសូវទេបើក្លាហានក្លាហានតែរឿងជេរគ្នាទេរឿងឆ្លោះគ្នាហើយរឿងជេរគ្នាក្លាហានណាស់មែនទេដល់រឿងត្រឹមត្រូវថាឥឡូវឡើងត្រូវឡើងសួរអុយអៀនណាអុយខ្មាស់គេអុយភ័យញ័រអត់ហ៊ានទេប៉ុន្តែបើនិយាយពីឆ្លោះគ្នាក្លាហានជាងជាតិសាសនាទាំងអស់ទៅដល់អាមេរិកកាំងក៏ជេរគ្នាប្អូនអាមេរិកទៀតរឿងជេរប៉កែរឿងក្លាហានល្អមិនសូវទេមែនទេមែនទេត្រូវទេយើងនឹងត្រូវអត់ត្រូវមិនសូវទេឡើងសួរធោអាអីនេះដូចជាខ្មាស់គេដល់ហើយមែនទេប៉ិនបើឆ្លោះវិញសុំហើយសុំហើយជេរមិនចាញ់ទេមែនទេមិនបាច់រំលឹកឯនោះដល់ពេលមកកពីណាកពីណាចេញអស់តាំងពីម៉ែពីដូនខ្មោចជាដូនជេរដល់ឆ្មបទៀតមែនអត់ហ្នឹងហើយថ្មមើលអញ្ចឹងទៅបានស្រុកយើងមិនដឹងថាកាលណានឹងរីចម្រើននឹងគេពីព្រោះប្របីនៃខ្លះហ្នឹងធ្វើឲ្យខ្មែរយើងហ្នឹងអត់បើកខួរក្បាលទេគ្រូប្រាប់មិនត្រូវធ្វើចឹងវាមានចឹងតែប៉ុណ្្នឹងអត់ចេះហ៊ានឆ្ងល់ឆ្ងល់មិនហ៊ានសួរដល់ចឹងមិន
មិនងាយធ្វើអ្នកប្រាជ្ញកើតវាមិនងាយដោះទៅជាអ្នកប្រាជ្ញកើតទេដោយ Albert Einstein ណា Albert Einstein គាត់រៀនរហូតគេថាគាត់នឹងសិស្សចង្រៃសិស្សវាមិនកើតណាគាត់តែងតែប្រឆាំងគ្រូដាក់ថាឲ្យរៀនអានេះឲ្យរៀនអានេះរៀនគាត់មើលទៅវាមិនចូលចិត្តហ៎គាត់ចូលចិត្តតែសួរយកទៅគ្រូក៏តល់ឆ្លើយមិនរួចដល់អញ្ចឹងគេដេញចេញពីសាលាហ្នឹងអ្នកប្រាជ្ញពិភពលោកឯនោះទីបំផុតគាត់ទៅសាលាក្រៅទៅគាត់ទៅប្រទេសតាណានេះអាមាមើលប្រវត្តិគាត់ប៉ុន្តែមុននឹងគាត់ចេញទៅគាត់ថាថ្ងៃក្រោយគាត់នឹងមកគ្រប់គ្រងសាលាហ្នឹងបញ្ញាអញ្ចឹងដូចអេប៊ីលហ្គេតក៏អញ្ចឹងដែររៀនមិនសូវធ្វើតាមគ្រូទេពួកគាត់ចូលចិត្តឆ្ងល់ចូលចិត្តធ្វើអ្វីដែលគាត់នឹកឃើញថាវាត្រូវណាអាហ្នឹងក៏ត្រូវគេឲ្យចេញពីសាលាដែរប៉ុន្តែគាត់ចេញគាត់ថាមិនអីគាត់នឹងមកយកពីសញ្ញាបត្រពីសាលាហ្នឹងវិញគេសិនមានគោបំណងគេអញ្ចឹងតាមពិតខួរក្បាលយើងម្នាក់គឺសមមានធម្មពលមិនអាចកាត់ថ្លៃបានទេប៉ុន្តែអាស្រ័យទៅលើការដែលយើងអប់រំពីក្មេងមកថាតើយើងឲ្យក្មេងយ៉ាងម៉េចអញ្ចឹងបានក្មេងគ្រាន់តែក្មេងនៅតាមជនបទនិងក្មេងនៅតាមទីក្រុងក៏ខុសគ្នាដែរយើងមើលខុសគ្នាគ្នាខ្លាចគេមាននិយាយឃើញវាអាប់ខួរក្បាលនឹងអស់អាលីងទៅតាមពិតខំខួរក្បាលជាង1គីឡូដូចគ្នាហ្នឹងមានស្អីលើគ្នាប៉ុន្តែកាលណាយើងមិនជួយបំហើបមិនជួយបើកវានៅអញ្ចឹងឃើញទេអីថ្មគឺក្មេងមហាខ្លាចគេហ្នឹងបណ្ដើរច្រើនទៅដល់យូរទៅជាមើលមនុស្សភ្នែកពីរតិចព្រីប្រមន្ទរុនចំោះពីរវាគូខ្លាចគេអីពេកដូចគ្នាមែនទេតាមតានិយាយមិនដឹងទៅខ្លាចណាឥឡូវកណ្ដាកន្លែងណាចេះថាចេះកន្លែងណាមិនចេះថាអត់ទៅមានចាំបាច់ខ្លាចអីស្រួលណោះយល់ញញោមនឹងអាចឹងមិនអាមាទៅយើងរៀនធូអាអីមកនិយាយហេតុផលអីនៅក្នុងសាលាអញ្ចឹងទៅជារៀនយើងពីមានខ្សែតគ្នាអញ្ចឹងទៅដល់ទៅសំដែងធូតាមស្រុកតាមជនបទអីហ្នឹងនិយាយហេតុផលវាអត់កើតនិយាយទៅមើលទៅញាតិញោមអត់មានទុនសម្រាប់គិតអត់ពីព្រោះគាត់ស្ដាប់មកបានត្រឹមថាណែធ្វើអញ្ចឹងទៅបានបនធ្វើអញ្ចឹងទៅបានសុខប៉ុណ្ណឹងគាត់ចង់បានអញ្ចឹងចង់តែប៉ុណ្ណឹងមានន័យថាអត់ដែលបានប្រើខួរក្បាលសម្រាប់គិតទេអត់បានប្រើបញ្ញាញាណសម្រាប់គិតទេគឺគាត់ប្រើសម្រាប់ជឿនឹងអលោកនេះល្បីច្រើនលោកថាអញ្ចឹងហើយគាត់និយាយទៅលោកគ្រូនោះថាអញ្ចឹងហើយស្ដាប់ទៅលឺអញ្ចឹងលឺលោកគ្រូថាអញ្ចឹងថាអញ្ចឹងថាអញ្ចឹងដូចផ្សេងអញ្ចឹងមានន័យថាអត់បានប្រើគូក្បាលគិតអាណិតមែនណាមើលទៅហ្នឹងអញ្ចឹងធនធានវាត្រូវមាន2ធនធានសម្បត្តិនិងធនធានមនុស្សមែនណាណាទល់តែមនុស្សចេះគិតចេះពិចារណាហើយដល់យើងមើលអញ្ចឹងទៅបានដឹងថាអូអញ្ចឹងទៅមកគេចេះបោកបានមែនទេវាសំតើគេបោកបានមែនសំតើគេបោកបានមែនហើយទាំងទៅខឹងគាត់មែនមែនទេហ្នឹងបន្ទប់ទៅខឹងអីគាត់គ្រូធោះខ្លះគេបោកបានដែរ
មានចំណុចខ្លះគេបោកបាស់ដែរតើមែនទេហ្នឹងហើយ